បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចែករំលែកនៅលំហាត់មួយតទៅជាមួយការដោះស្រាយសមីការជាងសមីការនេះជាប្រភេទសមីការដែលមានជាប់រ៉ាឌីកាល់ជាងក្នុងការដោះស្រាយដំបូងគឺយើងត្រូវសិក្សាលក្ខខណ្ឌវាសិនបាទអញ្ចឹងសិក្សាលក្ខខណ្ឌកន្លែងណាដែលមាន x គឺយើងពិនិត្យមើលលក្ខខណ្ឌតើណាអញ្ចឹង x យើងគឺនៅក្នុងឬការ៉េបាទអញ្ចឹងកាលណាក្នុងឬការ៉េលក្ខខណ្ឌរបស់ x យើងត្រូវតែធំជាងឬស្មើ0អញ្ចឹងយើងចាប់ផ្ដើមដោះស្រាយមកបាទហើយដើម្បីដោះស្រាយទាំងអស់គ្នាពិនិត្យមើលចំនួនរបស់យើងសិនតើយើងអាចបូកដកគ្នាបានអត់ឬក៏អាចបញ្ចេញពីឬការ៉េបានអត់មុននឹងយើងទាញរកអីតើនេះបាទអញ្ចឹងឬការ៉េនេះ2ចេញអត់រួចទេឬការ៉េនេះ8អញ្ចឹង8យើងអាចបំបែកទៅយើងអាចបញ្ចេញខ្លះបានមែនទេ8ស្មើអីវាយើងមើលទៅ8គឺស្មើ2គុណ2គុណ2អញ្ចឹង2គុណ2 2ការ៉េគុណឲ្យ2កាលណាចំនួននៅក្នុងឬការ៉េទាំងអស់គ្នាត្រូវបំបែកធ្វើម៉េចឲ្យជាប់ការ៉េបើនិយាយវាគុណគ្នាបានស្វ័យគុណ3ប៉ុន្តែយើងអត់យកស្វ័យគុណ3ទេយកតែធ្វើការ៉េបានហើយសល់ហ្មងទុកប៉ុណ្ណឹងតើនេះ18វាយើងបំបែកទៅវាបាន6គុណ3តើនេះចឹងយើងត្រូវបំបែកតទៀតបើសិនលេខយើងបំបែកបានណា6គឺ2គុណ3នេះ6នេះគឺ2គុណ3ហើយគុណ3ចិត្តអស់នេះចាប់គូរបស់វាយើង3គុណ3បាន3ការ៉េអញ្ចឹងមានថាស្មើជាមួយនឹង2គុណឲ្យ3ការ៉េតើនេះអញ្ចឹងយើងទុកឬការ៉េនេះ2នេះដដែល8យើងបែកទៅជា2ការ៉េគុណឲ្យ2 18យើងបែកទៅជា2គុណឲ្យ3ការ៉េតើនេះបាទបាទបន្តមកយើងចាប់ផ្ដើមបញ្ចេញលេខយើងមករឺការ៉េនេះ2ទុកវាសិនយើងបញ្ចេញមកបាន2ការ៉េចេញរួចហើយនៅសល់2នេះនៅក្នុងរឺការ៉េអញ្ចឹងចេញរួចមកបាន2អញ្ចឹងសល់2ក្នុងរឺការ៉េអញ្ចឹងអាណាមានការ៉េគឺវាចេញរួចទាំងអស់នេះចេញរួចបាន3ចុះ2នេះ2នេះចេញរួចទេនៅជាប់រឺការ៉េដដែលតើនេះយើងបូកវាចូលគ្នាបានដោយសារតែវាមានផ្នែកឬការ៉េនេះ2ដូចគ្នាមែនទេអញ្ចឹងឬការ៉េនេះ2បូកថែម2ដងឬការ៉េនេះ2ទៀតវាឡើង3ដង3ដងឬការ៉េនេះ2 3ដងបូកថែម3ដងឬការ៉េនេះ2ទៀតឡើងប៉ុន្មានហើយ6ដងមក6ដងឬក៏6គុណឬការ៉េនេះ2តើនេះហើយអានេះយើងរាប់យកតែម្ដងអានេះ1នេះម្ដងបូកថែម2ដងឡើង3ដងបូកថែម3ដងទៀតឡើង6ដងយើងរាប់តែមេគុណវាពីមុខនេះទៅបានហើយបាទឬការ៉េនេះ2នេះគឺវាគឺជាផ្នែកបាទជាផ្នែកដូច x អញ្ចឹងនេះ x បូកឲ្យ 2x បូកឲ្យ 3x អញ្ចឹង x នេះវាគឺជាផ្នែកឯងអញ្ចឹងយើងរាប់លេខឯងចំនួនដងរបស់វាអានេះមួយដង2ដង3ដងអញ្ចឹង1បូក2 33បូកថែម3ទៀត6យើងមានថាស្មើ6 x តែវាមានន័យបែបហ្នឹងណាបាទអញ្ចឹងកន្លែងនេះយើងចាប់ផ្ដើមសរសេរបានថាឬការ៉េនេះ x យើងស្មើ6ឬការ៉េនេះ2បាទ6ឬការ៉េនេះ2រ៉ូ x គឺយើងលើកសមីការយើងជាការ៉េគឺបាត់រ៉ាឌីកាល់ហើយតើណាអញ្ចឹងយើងបានឬការ៉េនេះ x លើកឡើងជាការ៉េស្មើជាមួយនឹង6ឬការ៉េនេះ2ឡើងជាការ៉េបាទ
ជាងសម្រួលទៅបាន x នេះសម្រួលទៅអត់មានបានបូកដក x ណាអរ៉េព្រោះយើងលើកវាជាការ៉េមានថាឬការ៉េ x ហ្នឹងវាជាចំនួនវិជ្ជមានរួចហើយអញ្ចឹងយើងលើកជាការ៉េទៅវាវិជ្ជមានដដែលតោះនេះព្រោះ x នេះយើងស្គាល់តម្លៃវាហើយឯនេះមានថាស្គាល់វាជាចំនួនវិជ្ជមានហើយឯបើស្អីយើងអត់ស្គាល់ទៅថានេះឬការ៉េនៃ x លើកឡើងជាការ៉េនេះយើងអត់ស្គាល់តម្លៃ x វិជ្ជមានឬអវិជ្ជមានទេអញ្ចឹងយើងត្រូវវិចេញពីឬការ៉េមកបានតម្លៃនៃខណ្ឌនៃ x តោះនេះអញ្ចឹងអាហ្នឹងវាស្មើតទៀតវាស្មើដល x បើសិនជា x យើងវាតូចជាង0ឬក៏ស្មើ x បើសិនជា x យើងធំជាងឬស្មើ0អញ្ចឹងលក្ខខណ្ឌវិចេញពីឬការ៉េបាទអើមើលលំហាត់យើងវិញអានេះយើងលុបចោលសិនបាទលុបចោលអញ្ចឹងកាលណាយើងបញ្ចេញវារឹសក្រេមកបាន x អូអានេះវាមាន2ផ្នែកអានេះមួយផ្នែកអានេះមួយផ្នែកគឺបាន6លើឡើងជាក្រេហើយគុណឲ្យឬក្រេនេះ2លើឡើងជាក្រេតោះនេះឬក៏បើយើងស្ទាត់ហើយយើងលើកជាក្រេចេញជាតម្លៃហ្មងទៅអញ្ចឹង6ក្រេ36អឺការ៉េជាមួយឬការ៉េចេញមកបាន2អឺអញ្ចឹងយើងគុណចូលទៅ26 នឹង12 + 2 = 1 2 * 3 6 + 1 = 7បាទ